ជាដានាល្ងាចនេះមានភញើពិសេសមកលេងដល់ផ្ទះខ្ញុំជាពិសេសព្រមទាំង3កូនរបស់អ្នកនាងមកទៀតបងប្អូនជាទីគោរពរាប់អានឥឡូវនេះភញើពិសេសបានរស់ឃើញហើយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលនៅពេលខាងមុខទៅយើងសង្ស័យជាមួយនឹងលោកសេងមង្គលឥឡូវនេះមានបារម្ភម្នាក់ទៀតហើយដែលគួរឲ្យសង្ស័យមែនទែនក្រោយពេលដែលអ្នកទាំងពីរสนทนาជាមួយនឹងគ្នាយ៉ាងខ្លាំង នឹងដល់ធនាបរិយាខាងលើបាន3កូនរបស់អ្នកស្រីត្រីដាណាចូលមកប៉ុន្តែបញ្ហាដឹកនាំភៀបស្នាក់ស្នាលគួរឲ្យចាប់អារម្មណ៍ស្របពេលដែលភៀវពិសេសម្នាក់នេះត្រូវបានគេងឿងឆ្ងល់គ្រប់ៗគ្នាថាតើទំនងមិនមែនជាលោកសិង្ហមង្គលខ្ល้ายទៅជាបុរិយាម្នាក់នេះទេដឹងស្របពេលដែលឃើញសកម្មភាពស្និទ្ធស្នាលមួយពោពេញដោយអត្តន័យស្នេហាជាពិសេសស្របពេលដែលអ្នកឃើញហើយជាពិសេស fan fan មានការចាប់អារម្មណ៍គ្រប់គ្រាប់ព្រាជាមួយនឹងបារោខាងលើដំណឹងត្រូវបានដឹងថាជាបារម្ភម្នាក់គូស្នេហ៍ក្នុងថ្ងៃអនាគតដែលដឹងស្របពេលដែលខើចាញ់រឿងនេះកើតមកហើយហ្វេនៗអ្នកប្រប្របានដាញសង្គមកាន់តែវល់វល់អ្នកស្រីត្រីដាណាកបញ្ជាក់ឲ្យថាបងប្អូនអ្នកដែលចាក់លុយភ្នាល់ថាជាលោកសេងមង្គលប្រយ័ត្នអនលុយដោយមិនដឹងខ្លួនជាពិសេស ការចាក់លុយដល់ទៅខ្លួនខុសត្រូវដោយខ្លួនឯងកុំកន្លែងចាក់ចាញ់ហើយស្រាប់តែមកទាពីលោកស្រីត្រីដាណានោះស្រាប់ឥឡូវនេះបងហាញមុខបរមម្នាក់ដែលត្រូវបានគេស្គាល់ថាពិតជាមានភាពស្និទ្ធស្នាលជាមួយនឹងលោកស្រីត្រីដាណាយ៉ាងខ្លាំងគឺជាប្អូនប្រពៅរបស់លោកស្រីត្រីដាណាដែលដូចណោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត បាននិយាយអំពីរឿងចែកដណ្ណាបងប្អូនប្រកាសជាបានជ្រាបហើយជាពិសេសអ្នកប្រាស្រ័យបណ្ដាញសង្គមទាំងអស់ដឹងហើយថាលោកស្រីមួយរយៈចុងក្រោយនេះកំពុងតែខ្លាចទីចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសំណាមាជនខ្មែរក្រោយពេលដែលលោកស្រីត្រីដណ្ណាបានបង្ហាញនៅសកម្មភាពនៃភាពสนับสนุนបំផុតជាមួយនឹងលោកស្រីមង្គលនៅពេលកន្លងតើ រហូតដល់មានការយល់ឃើញថាអ្នកស្រីនឹងលោកសុីមង្គលទំនងនឹងខ្ល้ายទៅជាមនុស្សពិសេសនឹងជាគូស្នេហ៍នឹងគ្នាជាដាមប៉ុន្តែឥឡូវនេះក៏គាត់តែមានការចាប់អារម្មណ៍មិនថែមទៀតនៅពេលដែលសោកសោកលិចមុខបរិមិញបែរជាអ្នកស្រីត្រីណានាហាក់បីដូចជាបង្ហាញភាពស្និទ្ធស្នាលខ្លះខ្លះដែលមើលទៅហ្វេនៗអ្នកចាក់ខាងលោកសុីមង្គល គំ pon តែមានការប្រួយបារំមហើយជាមួយនឹងសកម្មភាពទាំងនេះដែលធ្វើឲ្យម្នាក់ៗឃើញហើយមានការចាប់អារម្មណ៍ផ្សេងៗគ្នាតែម្ដងសូមជម្រាបផងដែរថាលោកស្រីត្រីដាណាបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាអ្នកស្រីនឹងឈប់ពាក្យនៅក្នុងថ្ងៃទី12ខែ12ឆ្នាំ2022នេះហើយនឹងរៀបការជាមួយនឹងមនុស្សដែលអ្នកស្រីពេញចិត្ត បំផោតដែលជាអនាគតរបស់អ្នកស្រីហើយអ្នកស្រីក៏បានបញ្ជាក់ច្បាស់ច្បាស់ឲ្យនៅក្នុងពេលថ្មីថ្មីនេះថាអ្នកដែលចាក់ដាក់ថាខាងលោកស្រីមង្គលក៏ដោយខាងអ្នកណាក៏ដោយប្រយ័ត្នអស់លុយនៅពេលដែលអស់លុយហើយក៏មកទៀមទាពីលោកស្រីទៀតពីព្រោះថាលោកស្រីមិនមានលុយឲ្យនោះទេនឹងមិនត្រឹមតែការលើកឡើងបែបនេះបងក៏ឲ្យមានការចាប់អារម្មណ៍ជិតខ្លាំងអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមសូមជំរាបផងដែរថាអ្នកស្រីត្រីដាណាបានថតរូប ຕົກដាក់មុខរងនៅក្នុងថ្ងៃទី12ខែ12ឆ្នាំ2022កាលមកនេះគឺអ្នកស្រីក៏បានបញ្ជាក់ច្បាស់ច្បាស់ថាកូនកំលោះជាអ្នកណែនឹងលាក់ຕົកសិនរហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏អ្នកស្រីបានបញ្ជាក់ច្បាស់ច្បាស់ឲ្យថាបងប្អូនអ្នកលេងចាក់នឹងលេងចាក់រឿងថាចាក់ខាងអ្នកណែអ្នកណៃនោះជារឿងរបស់បងប្អូនហើយកុំមកទ iel លុយខ្ញុំទៀត សូមជម្រាបផងដែរថាអ្នកស្រីត្រីដាណាគឺជាអ្នកបេម៉ៃកូនបៃដែលកំពុងតែរោគស៊ីជោគជ័យខ្លាំងនៅលើវិស័យចំណូលហើយអ្នកស្រីតែងតែបញ្ជាក់ជឿរឿយរឿយថាមានបរិយោជន៍ច្រើនតែងតែលួងលោមចង់ប្រឡំសុំស្នេហ៍អ្នកស្រីហើយអ្នកស្រីនឹងគឺរើសមើលសុភ័ក្រមង្គលខ្លួនឯងយ៉ាងម៉ត់ចត់និងយកចិត្តទុកដាក់បំផុតមិនអោយខ្លាចធ្លោយចេះដាច់ខាតដោយជំនោរពលរដ្ឋនេះមានប៉ុណ្ណឹង បានបាយទទួលបានពីពលរដ្ឋថ្មីថ្មីបន្តតាមទានសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា